របាំអបតៃស្រុកខ្មែរអបតៃស្រុកខ្មែរគឺគោះអង្រែជារបាំប្រជាប្រិយរបស់ខ្មែរដែលគេនាំគ្នារួមចេញពីប្រពេលដែលប្រមូលស្រូវបានផលនៅក្រោមពន្លឺត្រជាក់ទៅនៅពេលយប់ខែភ្លឺចាសសូមអរគុណเฮ้ยเอามาเฮ้ยนะ